ชาวบ้านสนมุกทำไมไปยืนทอดนะបងនេះអត់មាត់ភ្នាក់បងចង់ជួបហើយយកស្អាតស្អាតទីណាឲ្យសុំយីទីមកអាគូចាំមិនគ្រឿងអត់មានគ្រឿងហងបោកអញអើយអាមកច្រឡំហើយមើលឯងឯធ្វើស៊ីអញណាយកទៅខោមកបាច់ចែកចាប់ទេចៅបោកចិត្តមែនអាហ្នឹងបោកអញមែនហើយធ្វើស៊ីយូណាអើយសុំទោះអាម៉ាញ់អូណូទៅសុភានោះស្រុកយើងស្អាតណាស់ហើយមើលពីយកខ្លួនមកមែនហើយណាស្អាតណាស់what all ខូចមកហើយណាហើយអញមើលនេះណានៅក្រោមអីនេះមានតែតាតាពីងជូរព្រៃអាមកទៅទៅទៅចកោមកអត់អើយហើយអញគ្រាន់តែឃ្លានចង់ឃ្លានមកមែនណាមែនអូម៉ាអាមកខាងនេះស្អាតជាងយើងទៅទៀតនោះអាមែនដល់ខោទៅអូមកមកចាក់មកឡើងយើងមកវិញយើងជីផ្លូវយើងមកមកមកឡើងមកទៅជិះទៀតអាអូយអូយមកតែមកអីហ៎នេះអាហ្នឹងទេឥឡូវយើងមកយូរហើយយើងអត់ចុះក្រោមទីញ៉ាំយើងមកទីញ៉ាំអត់ទៀតណាបងម៉ាម៉ាជាសួរមកយើងមិនទៅទេយើងត្រូវថតទីបបហោសមកទៅជាអនុសាវរីយ៍ពូម៉ាក់នោះអូស្អាតណាពូម៉ាក់មើលស្អាតអត់អាមើលណាតែមើលរូបគេស្អាតណាអាមើលស្អាតគាត់វាស្មុគមកណាដល់3ឲ្យជួនអូណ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 ូបាទហើយដាក់មកមិនដល់ដល់តែ4ណាអូណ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 
ឡូវយើងផុសហើយហើយយេឥឡូវយើងរត់ទៅទីញ៉ាំព្រឹកចាំមកវិញចាំយើងអង្គុយមើលគេខំមកត្រកទៅមកbao.